រៀនឃ្លាមួយចំនួនជាមួយពាក្យ是不是是不是ប្រែថាមែនឬអត់មែនឬមិនមែនតើអ្នកគឺជាជនជាតិខ្មែរមែនឬអត់你是不是柬埔寨人你是不是柬埔寨人你是不是柬埔寨人តើមួយនេះគឺជារបស់អ្នកមែនឬអត់这个是不是你的这个是不是你的这个是不是你的តើគាត់គឺជាប្តីរបស់អ្នកមែនឬអត់他是不是你的老公他是不是你的老公他是不是你的老公តើពួកអ្នកគឺជាមិត្តភក្តិនឹងគ្នាមែនឬអត់你们是不是朋友你们是不是朋友你们是不是朋友តើអ្នកឆ្កួតហើយមែនអត់你是不是疯了你是不是疯了你是不是疯了នៅពេលគេសួរសំណួរបែបនេះយើងឆ្លើយស្របថាមែនឬមែនហើយ是是是的是的នៅពេលគេសួរបែបនេះយើងឆ្លើយបដិសេធ不是不是不是的不是的你是不是学生你是不是学生你是不是学生តើអ្នកគឺជាសិស្សមែនទេ我是学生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 ខ្ញុំគឺជាសិស្ស我不是学生我不是学生我不是学生ខ្ញុំមិនមែនជាសិស្សទេ哥哥是不是中国人哥哥是不是中国人哥哥是不是中国人តើបងប្រុសជាជនជាតិចិនមែនទេ哥哥是中国人哥哥是中国人哥哥是中国人បងប្រុសជាជនជាតិចិន哥哥不是中国人哥哥不是中国人哥哥不是中国人បងប្រុសមិនមែនជាជនជាតិចិនទេ你是不是柬埔寨人你是不是柬埔寨人你是不是柬埔寨人តើអ្នកជាជនជាតិខ្មែរមែនឬមិនមែនឬក៏តើអ្នកជាជនជាតិខ្មែរមែនទេ你是不是柬埔寨人我是柬埔寨人我是柬埔寨人我是柬埔寨人ខ្ញុំគឺជាជនជាតិខ្មែរ